ព័ត៌មានជាបន្តយើងទៅមើលការវិប្រហារគ្នានៅតំបន់ហ្គូម៉ានៃសាធារណរដ្ឋនៃប្រទេសកុងហ្គោបណ្ដាលឲ្យមនុស្សជាច្រើនអ្នករងរបួសកងកម្លាំងយោធារដ្ឋាភិបាលប្រទេសកុងហ្គោត្រូវបានគេបញ្ជូនទៅសម្រាប់ព្យាបាលរបួសនៅមន្ទីរពេទ្យនៅតំបន់ហ្គូម៉ានៃប្រទេសនេះកាលពីថ្ងៃពុធម្សិលមិញបន្ទាប់ពីបានរងរបួសក្នុងការវិប្រហារនៅពេលចុងក្រោយជាមួយពួកអន្តរជាតិឈ្មោះ សេក្រារីការដឹងថាក្នុងការវិប្រហារនៅក្បែរទីក្រុងហ្គូម៉ាមួយនេះបានធ្វើឲ្យមនុស្សរាប់រយនាក់រងរបួសក្នុងពេលមានការវិប្រហារពីកងឧត្តមភិកិច្ចយោធាអង្គការសហប្រជាជាតិនិងការបាញ់ផ្លោងកំភ្លើងធំយ៉ាងខ្លាំងក្លាទៅលើក្រុមឧត្តមបាបោប្រឆាំង MP3 ការបាញ់ផ្លោងនៅតំបន់ភីកាន់កើតនៃសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោក្នុងបំណងគ្រប់គ្រងដល់កម្លាំងយោធាតាមប្រភពព័ត៌មានបន្តថាក្នុងពេលនៃការប្រយុទ្ធបង្កឡើងដោយក្រុមបាបោ MP3 បង្កឲ្យមានបញ្ហាក៏បានបណ្ដាលឲ្យកងកម្លាំងយោធាអង្គការសហប្រជាជាតិចំនួន3នាក់បាត់បង់ជីវិតនិងមួយចំនួនផ្សេងទៀតរងរបួសកងកម្លាំងយោធាអង្គការសហប្រជាជាតិចំនួនជាង3000នាក់បានធ្វើអន្តរាគមន៍នៅតំបន់ហ្គូម៉ាកាលពីសប្តាហ៍មុនក្រោយពេលឧត្តមភិកិច្ចបានក្រុមទីមបាបោ MP3 បានបាញ់ផ្លោងកំភ្លើងធំជាច្រើនចូលទៅតំបន់មួយនេះ